អ្នកទាំងអស់គ្នាគួរតែដឹងបើទោះបីជាគេលក់ថោកប៉ុណ្ណាក៏ដោយក៏កុំគួរទិញសាច់ជ្រូក3ប្រភេទនេះមកបរិភោគដែរប្រយ័ត្នមានគ្រោះថ្នាក់ដល់អាយុជីវិតបាទលោកអ្នកនិងប្រិយមិត្តជាទីមេត្រីវាជាការពិតណាស់នៅពេលបច្ចុប្បន្នយើងឃើញថាមិនថាតែត្រីសាច់នោះទេសូម្បីតែបន្លែគ្រប់ប្រភេទក៏ពោរពេញទៅដោយសារធាតុគីមីជាច្រើនផងដែរដែលយើងមិនអាចមើលឃើញនឹងភ្នែកនៅពេលដែលយើងបរិភោគចូលទៅក្នុងខ្លួនរបស់យើងវានឹងអាចបង្កជាផលប៉ះពាល់និងគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបំផុតដល់សុខភាពរបស់យើងដោយឡែកចំពោះសាច់ជ្រូកវាក៏ជាអាហារមួយប្រភេទដែលពេញនិយមបំផុតសម្រាប់ប្រជាជននៅតំបន់អាស៊ីហើយពួកគេគិតថាវាគឺជាអាហារដែលងាយស្រួលក្នុងការចម្អិននិងតម្រូវត្រូវសឹងគ្រប់មុខម្ហូបទាំងអស់ក៏ប៉ុន្តែអ្នកក៏ត្រូវដឹងនិងជៀសវាងឲ្យបានផងដែរនៅការទិញសាច់ជ្រូក3ប្រភេទនេះយកមកទទួលទានព្រោះវាអាចបង្កជាផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរបំផុតដល់សុខភាពរបស់លោកអ្នកមួយប្រភេទសាច់ជ្រូកដែលមានសភាពរឹងប្រសិនបើអ្នកសួរថាឲ្យមើលបែបណាដឹងអ្នកអាចយករបស់អ្វីមួយទៅចុចពីលើវាបានប្រសិនណាបើវាផាត់ចូលក្នុងហើយតឹងណែនមកវិញនោះជាសាច់ល្អដែលអាចយកមកបរិភោគបានយ៉ាងឆ្ងាញ់ពិសាផងដែរក៏ប៉ុន្តែផ្ទុយទៅវិញប្រសិនបើអ្នកចុចវាហើយវាឡើងរឹងហើយមិនផាត់ត្រឡប់មកវិញទាល់តែសោះឬផាត់មកវិញក្នុងរយៈពេលយូរនោះវាគឺជាប្រភេទសាច់ជ្រូកដែលមិនគួរទិញយកមកបរិភោគនោះឡើយនិយាយឲ្យសាមញ្ញទៅវាគឺជាប្រភេទសាច់ជ្រូកដែលសល់ដែលគេខ្លះសេចោលរយៈពេលយូរហើយវាខ្វះជាតិទឹកផងដែរសាច់ប្រភេទនេះវាលែងជាសាច់ស្រស់ទៀតហើយម្យ៉ាងវិញទៀតសារធាតុចិញ្ចឹមនៅក្នុងសរសៃនៃសាច់ជ្រូកនោះក៏ត្រូវបានបំផ្លាញស្ទើរតែទាំងអស់ហើយដែរទី2ប្រភេទសាច់ជ្រូកដែលជាប់ដុំសសនៅពីលើដុំសសនេះវាប្រៀបបីដូចជាដុំគ្រូឬក៏គ្រាប់ស្រូវដែលមានពណ៌សដុះនៅពីលើសាច់ហើយអ្នកគំគិតថាវាល្អឲ្យសោះព្រោះវាគឺជាពពុះបារ៉ាសិតទៅវិញនោះទេសំណាងមិនល្អប្រសិនណាបើអ្នកប៉ះសាច់ជ្រូកឆ្លងមេរោគទីនោះនោះនៅពេលដែលអ្នកទទួលទានវាចូលទៅក្នុងពោះបារ៉ាសិតទាំងអស់នោះនឹងប្រែក្លាយទៅជាសត្វដង្កូវហើយវានឹងភ្ជាប់ទៅកាន់ពោះវៀនតូចៗរបស់យើងដែលអាចនាំឲ្យមានផលប៉ះពាល់ដល់ចរន្តឈាមក្នុងខួរក្បាលភ្នែកនិងស្បែករបស់មនុស្សយើងជាដើមអ្នកសាកស្រមៃទៅមើលនៅពេលដែលវារលាយคลายទៅជាដង្កូវហើយសัตว์ដង្កូវវាវាយលុកពេញខ្លួនប្រាណរបស់យើងនោះបើវាចូលទៅក្នុងខួរក្បាលវាអាចធ្វើឲ្យយើងប្រែទៅជាឈឺក្បាលវិលមុខចង្អួតចង្អោហើយមានការគេងមិនលក់ជាដើមហើយអ្វីដែលរឹតតែព្រួយបារម្ភនោះវាអាចឲ្យយើងស្លាប់បានផងដែរទី3ប្រភេទសាច់ជ្រូកដែលមានពណ៌ជួមឬក្រហមក្រមៅតាមរយៈការក្រឡេកមើលពណ៌នៃសាច់ជ្រូកក៏យើងអាចសន្និដ្ឋានបានដែរពីរសជាតិរបស់វាជាទូទៅសាច់មិនល្អគឺមានពណ៌ស្រអាប់រាងក្រមៅខណៈដែលសាច់ជ្រូកធម្មតាគឺមានពណ៌ផ្កាឈូករាងស្លេកបន្តិចឬពណ៌ក្រហមឈាមធម្មតាអ្នកអាចធ្វើការជ្រើសរើសឲ្យបានត្រឹមត្រូវព្រោះវាមិនត្រឹមតែប៉ះសាច់ដែលគ្មានរសជាតិនោះទេមួយទៀតសោតដោយជាយើងនាំបាក់តេរីនិងប៉ារ៉ាសិតជាច្រើនចូលមកក្នុងខ្លួនយើងដោយងាយៗអញ្ចឹងផងដែរហើយការបរិភោគសាច់ជ្រូកប្រភេទនេះយូរៗទៅវានឹងអាចទៅបំផ្លាញប្រព័ន្ធភាពស៊ាំទាំងស្រុងនៅក្នុងខ្លួនប្រាណរបស់យើងបានផងដែរ